បាទសួស្តីសួស្តីពុកម៉ែបងប្អូនបាទសួស្តី finish ប្រគុណម្ចាស់ក្រុមព្រះអង្គដែលស្នេហានៅបណ្ដាញសង្គម Facebook ទាំងអស់គ្នាបាទបាទនេះគឺជាកន្លែងដុតខ្មោចរបស់ជនជាតិឥណ្ឌាបាទ40នាក់ក្នុងមួយថ្ងៃហើយអាគារពណ៌លឿងនោះនេះពណ៌លឿងនេះអាហ្នឹងគឺសម្រាប់មនុស្សយើងដេកចាំស្លាប់ស្លាប់ហើយក៏យកមកដុតបាទកន្លែងហ្នឹងដុតរាល់ថ្ងៃបាទអញ្ចឹងយើងមើលមកថា this house hospice house this place this house so sir what the yellow colors building यहां बुड्ढे और बुड्ढी लोग मरने के लिए आते हैं वेटिंग फॉर डाई अच्छा वो जो दिखता है काला वाला हां और यहां पे मर जाते थे हां the yellow color building is the indian people just wait for die okay okay उसको बोलते क्या है ये हॉस्पिस हाउस है So how many people they wait for dies? 23 members. 23 every day. Every day. No die. Waiting for. Waiting. Okay, okay. Only waiting list. Okay, waiting list. Waiting to die. អញ្ចឹងអាគារពណ៌លឿងនេះគឺសម្រាប់ជនជាតិឥណ្ឌាពេលជិតស្លាប់គេមករងចាំកន្លែងហ្នឹងចាំបត់បាទអញ្ចឹងគេមករងចាំកន្លែងហ្នឹងបត់បាទបាទនេះគឺជាអប័យជំនឿរបស់គេទេខ្ញុំអត់ដឹងដែរគឺជាអប័យជំនឿរបស់គេទេអញ្ចឹងរាល់សាសនាអីគឺ No second life នេះពលិជាឡានទៅស្រាប់តែការជឿជាក់រៀងរៀងខ្លួនជឿជាក់ទៅទៅទៅយើងជឿទៅលើបនបាបរបស់ពុទ្ធទៅគឺជាសាសនាផ្សេងគេការជឿឡានទេ exactly របស់ហាក់ដូចជាដូចរៀងរៀង body ហ្នឹងខ្ញុំអត់ដឹងមកស្រាយថាខុសឬក៏ត្រូវទេយា body ជលីសបាទនេះហាក់គឺពណ៌លឿងនេះអញ្ចឹងគឺសម្រាប់ជំនឿនេះចាំស្លាប់តែម្ដង